SBI ឆ្មាក់ចូលឆៃឆេផ្ទះអតីតប្រធាននាយកាធិបតីអាមេរិកលោកដូណាល់ត្រាំ្ប ការឆែកឆេការវិធ័យច័ន្ទត្រូវបានគេរាយការណ៍ថាពាក់ព័ន្ធនឹងការស៊ើបអង្កេតលើការផ្ដល់ឯកសារផ្លូវការរបស់លោកដូណាល់ត្រាំ្ប កំណត់ត្រាប្រធានាធិបតីឲ្យធ្វើការផ្ទេរលិខិតឯកសារការងារនិងអ៊ីមែលទាំងអស់របស់ពួកគេទៅកាន់ទីតុលាការជាតិមេធាវីលោកត្រាំបានថ្លែងប្រាប់សារព័ត៌មាន NBC នឹងការប្រើអាវុធនៃប្រព័ន្ធយុទ្ធធរដើម្បីរារាំងគាត់ពីការឈោះឈ្មោះម្ដងទៀតការបំពានបែបនេះអាចកើតឡើងតែក្នុងប្រទេសបែកបាក់មានការអភិវឌ្ឍធនធានមនុស្សទៀតប៉ុណ្ណោះគួរឲ្យស្ដាយឥឡូវនេះអាមេរិកបានក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសទាំងនោះដែលពុករលួយក្នុងកម្រិតមិនធ្លាប់មានពីមុនមកពួកគេថែមទាំងបំបីទូសវត្ថិភាពរបស់ខ្ញុំទៀតបើយោងតាមសារព័ត៌មាន CBS News លោកដូណាល់ត្រាំកំពុងស្ថិតនៅអាគាររបស់គាត់នៅក
take what I hate and finally make a move. I think of you and all the shit you don't.